សត្វត្រីដ៏ចម្លែកមានបបោមាត់និងថ្មិញដូចជាមនុស្សសត្វត្រីដ៏ចម្លែកដែលមានបបោមាត់និងថ្មិញដូចជាមនុស្សនេះបានទាក់ទាញចំណាប់អារម្មណ៍នៅក្នុងចំណោមអ្នកលេងបណ្ដាញសង្គមជាច្រើនក្រោយពេលដែលវាត្រូវបានគេចាប់បាននៅក្នុងប្រទេសម៉ាឡេស៊ីក្រោយពេលចាប់បាននៅក្នុងប្រទេសម៉ាឡេស៊ីរូបភាពនៃសត្វត្រីដ៏ចម្លែកនេះទទួលបានការចែកចាយពាសពេញបណ្ដាញសង្គមហើយជាមួយគ្នានេះដែរមហាជនជាច្រើនបាននាំគ្នាងឿងឆ្ងល់ថាតើត្រីដែលមានមុខមាត់ចម្លែកនេះគឺជាត្រីអ្វីឲ្យប្រកបទៅពីព្រោះគេមិនដែលឃើញនោះទេក្រោយទទួលបាននូវការភ្ញាក់ផ្អើលនិងការចាប់អារម្មណ៍កសែតនៅក្នុងតំបន់មួយដែលមានឈ្មោះថា The Rock Shot Post បានបកស្រាយថាត្រីដ៏ចម្លែកនេះគឺជាប្រភេទត្រី Trigger Fish ដែលជាធម្មតាវារស់នៅក្នុងទឹកនៃប្រទេសម៉ាឡេស៊ីពពួកត្រី Trigger Fish មានប្រហែលជា40ប្រភេទហើយភាគច្រើនមានពណ៌លិចរស់នៅក្នុងទឹកនៃតំបន់ត្រូពិកអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍និងគ្រោះថ្នាក់ទៀតនោះចំពោះត្រី Trigger Fish ឈ្មោលមានភាពកាចសាហាវហើយតែងតែវាប្រហារទៅលើសត្រូវរបស់វាដោយប្រើធ្មេញដ៏ចម្លែកនេះ